នឹងហើយនៅក្នុងប្រសូតហ្នឹងគឺក្នុងបេតកលេខ29ហ្នឹងមានប្រសូតច្រើនណាស់នៅក្នុងទេវតាសង្យុត្តជាដើមហ្នឹងរាប់ទាំងអស់មានប្រមាណជាជាង200ប្រសូតហើយក្នុងបេតកលេខ28មុនហ្នឹងគឺមានប្រមាណជាជាង20ប្រសូតទេហើយពុទ្ធបរិស័ទទាំងអស់ក៏អាចមានឱកាសដើម្បីនឹងស្ដាប់ហើយនឹងអានជាមួយគ្នាក៏បាននឹងឯងបើសិនជាមានកម្ពីបត្រៃបៃដកនៅក្នុងទូរស័ព្ទ iPad ឬក៏ជាសិភៅតែម្ដងហ្នឹងក៏ល្អដែរនៅក្នុងអោខតរណសូទី1ណាដែលខ្ញុំកណ្ដាខ្ញុំបាទបានលើកឡើងពីថ្ងៃម្សិលមិញម្ដងរួចហើយតកតងនឹងសំណួររបស់ទេវតាដែលបានសាកសួរចំពោះព្រះតមានប្រភិយនឹងសួរព្រះអង្គថាតើព្រះអង្គឆ្លងអន្លង់បានដោយហេតុដូចម្តេចបានព្រះអង្គត្រាស់ថាតថាគតមិនឈប់ហើយមិនប្រឹងតែឆ្លងអន្លង់បាននឹងហើយទេវតានឹងក៏អត់យល់នៅពាក្យនឹងទើបសួរថាតើការមិនឈប់មិនប្រឹងនឹងដូចម្តេចបានព្រះអង្គឆ្លើយបន្តទៀតថាកាលណាបើតថាគតឈប់តថាគតនឹងលេចចុះបើតថាគតប្រឹងតថាគតនឹងរសាត់ទៅនឹងពាក្យឆ្លើយលើកទី2នេះបានទេវតានឹងយល់ទេវតាយល់នឹងបានសម្រេចធម៌ហើយសាមញ្ញមានញាតិញោមពុទ្ធបរិស័ទក៏គាត់ឆ្ងល់ដែរនឹងឯដែលបានសួរខ្ញុំថាដូចជាមិនយល់ពីរឿងថាការដែលមិនឈប់ហើយនឹងមិនប្រឹងគាត់យល់ត្រង់ចំណុចថាមិនឈប់អានឹងជាការពិតយ៉ាងហើយតើការណាឈប់គឺមិនដល់គោលដៅទេហ្នឹងហើយហើយចោលអាការមិនប្រឹងនេះមិនក៏ដល់ទៅវិញគាត់ឆ្ងល់កន្លែងហ្នឹងហើយមានពុទ្ធបរិស័ទខ្លះហ្នឹងក៏ឆ្ងល់ដូចគ្នាអញ្ចឹងដែរហើយបើមានចងល់ទៀតក៏អាចសួរបន្តទៀតនៅក្នុងបសោតហ្នឹងមានអត្ថន័យជ្រៅព្រោះជាប់តាក់តងនឹងព្រះតីរបស់ព្រះអង្គមានចេតនាធ្វើឲ្យទេវតានឹងលំបាកយល់មិនដើម្បីបៀតបៀនទេវតាទេប៉ុន្តែដើម្បីឲ្យទេវតានឹងទម្លាក់នៅមានអ្នកដែលគិតថាយើងនឹងដឹងនៅហេតុដែលឆ្លងអន្លង់បានអំពីព្រះអង្គហ្នឹងហើយហើយដូចជាមានគំនិតមានអ្នកថាខ្លួនឯងក្រន់បើដែរបើសួរព្រះអង្គហើយព្រះអង្គឆ្លើយយើងក៏ដឹងដូចគ្នាអញ្ចឹងមានគំនិតដូចជាថាក្រន់បើមិនបានគោរពព្រះសម្មាសម្ពុទ្ធដោយចិត្តដ៏ប្រសើរហ្នឹងបានព្រះអង្គសំដែងត្រាស់ដោយពាក្យរៀងជ្រៅបន្តិចអញ្ចឹងទៅហ្នឹងហើយបានទេវតាដាក់ចុះនៅមានអ្នកទើបព្រះអង្គ
មានបតីគិតថាទេវតានឹងទម្លាក់នៅមានអ្នកហើយទើបព្រះអង្គឆ្លើយលើកទី2នេះឲ្យងាយយល់មកវិញហ្នឹងហើយសំឡេងឮល្អហើយអរគុណដែលឧបាសកទូចក្តីហ្នឹងហើយញោមញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានចូលរួមស្ដាប់ទាំងអស់គ្នានឹងក្តីណាហើយញាតញោមទាំងអស់គ្នាពិតជាឆ្ងល់សាមញ្ញមានញោមបាសកាគាត់សួរថាគាត់មិនយល់អំពីរឿងមិនឈប់នឹងហើយនឹងមិនប្រឹងនឹងដូច្នេះអត្តន័យខ្លឹមសារនឹងពិតជាគូឲ្យឆ្ងល់ពិតប្រកបមែនហើយត្រូវឆ្លងអន្លង់ឥឡូវពាក្យថាអន្លង់យើងយល់ហើយណាអន្លង់ក្នុងទីនេះមិនមែនអន្លង់ជ្រោះជ្រៅច្រឡងដងអូឬក៏ដូចថាក្នុងបឹងមានអន្លង់ទឹកគួចទឹកធម្មតាអន្លង់ក្នុងសមុទ្រក្នុងទន្លេក្នុងស្ទឹងមានអន្លង់ជ្រៅជ្រៅអីប៉ណ្ណឹងតែក្លែងមើលទៅគួរឲ្យខ្លាចដូចជាជ្រោះនៅណាបិចណិលនៅស្រុកខ្មែរយើងមានបឹងយាឡោមហ្នឹងហើយមានអន្លង់ក្នុងសមុទ្រក្បែរឆ្នេរសមុទ្រអីអីចឹងទៅអាហ្នឹងអន្លង់ធម្មតាអន្លង់ទឹកអន្លង់អីហ្នឹងហើយអន្លង់ធំធំជ្រោះធំធំដូចនៅសហរដ្ឋអាមេរិកនៅអារីសូណាអីហ្នឹងមានអន្លង់ជ្រោះជ្រៅមែនតែនមើលទៅសឹងថាអន្លង់អន្លូចមើលទៅណាទៀតហ្នឹងហើយតែអន្លង់ក្នុងទីនេះព្រះដ៏មានវិភាកព្រះអង្គត្រាស់យកតែអន្លង់4ទេដែលជាអន្លង់ជ្រៅជាអន្លង់អវ័យអវ័យទាំងអស់ដែលសត្វលោកហ្នឹងកំពុងតែនៅក្នុងអន្លង់ហ្នឹងឡើងមិនរួចទាំងយើងខ្ញុំក្តីញាតញោមពុទ្ធបរិស័ទក្តីទាំងអស់គ្នាយើងកំពុងតែនៅក្នុងអន្លង់នឹងហើយស្រេចហើយគឺទី1អន្លង់កាមទី2គឺអន្លង់ទិដ្ឋិទី3គឺអន្លង់ភពទី4គឺអន្លង់អវិជ្ជាកាមកាមគឺសេចក្តីត្រេកអរក្នុងរូបសម្លេងក្លិនរសផោថាពៈនឹងជាអន្លង់មួយដែរតែបុគ្គលមិនងាយចេញឲ្យផុតបានមិនងាយឡើងឲ្យផុតអំពីអន្លង់នឹងរួចអន្លង់កាមនឹងអន្លង់ទិដ្ឋិនឹងគឺដូចជាសាសតៈទិដ្ឋិឧឆេតៈទិដ្ឋិណាហ្នឹងហើយដែលសម្គាល់ឃើញថាសត្វលោកទៀងឬក៏សត្វលោកសូនទាំងអស់ហ្នឹងគឺជាអន្លង់ឬក៏សម្គាល់ថាមានសត្វមានបុគ្គលតួខ្លួនដោយសកាយតថេហ្នឹងក៏ចាត់ជាអន្លង់ដែរហ្នឹងឯសត្វលោកយើងទាំងអស់គ្នាហ្នឹងវាជាប់នៅក្នុងអន្លង់តថេហ្នឹងឡើងមកលើគោកមិនរួចទេសោតាបណៈបកុលឈ្មោះថារួចអំពីអន្លង់តថេហ្នឹងហើយហើយភវៈហ្នឹងឯភវោខៈអន្លង់គឺភពហ្នឹងគឺមានកាមភពរូបភពអរូបភពហ្នឹងជាអន្លង់អន្លង់ដែរដោយយើងសប្ដងនេះគឺនៅក្នុងកាមភពកំណើតមនុស្សមនាទេវតាហ្នឹងគឺនៅក្នុងកាមភពដើម្បីតេរិឆានសូរកាយនរកប្រែតហ្នឹងក៏ជាកាមភពអញ្ចឹងដែរហ្នឹងហើយគឺផ្នែកខាងកាមតុកតេយើងនេះកាមសុកតេអញ្ចឹងគឺយើងកំពុងតែនៅក្នុងកាមសុកតេភព
ឬកាមសុគតិភូមិអញ្ចឹងទៅអញ្ចឹងគឺថាសពថ្ងៃហ្នឹងអ្នកណាដែលថាណាមានចិត្តមិនអឡោះអាល័យនៅក្នុងកំណើតមនុស្សហ្នឹងគឺជាទូទៅធម្មតាហ្នឹងគឺសិតតែជាអ្នកកំពុងជាប់ចម្ពាក់នឹងកំណើតមនុស្សត្រេកអរនឹងកំណើតមនុស្សសប្បាយក្នុងកំណើតមនុស្សប្រាថ្នាក្នុងកំណើតមនុស្សពេញចិត្តក្នុងកំណើតមនុស្សគឺមិនងាយមានអ្នកមានចិត្តនឿយណាយធុញទ្រាន់ហ្នឹងទេហ្នឹងហើយកុំថាឡើយឲ្យផុតអំពីកំណើតមនុស្សឬក៏ថាផុតដល់នៅពៀនគ្រាន់តែមានចេតនាមួយដើម្បីឲ្យរួចផុតអំពីភពជាតិកំណើតហ្នឹងមិនងាយមានផងខ្លះហ្នឹងថាទៅប្រាថ្នារកព្រះនិព្វានប្រាថ្នារកឋានសួគ៌អីណានៅតែមនុស្សនេះហើយមនុស្សនេះហើយអស្ចារ្យត្រឹមមនុស្សនេះហ្នឹងហើយគេសម្គាល់ថាកំណើតមនុស្សនេះជាកំណើតអស្ចារ្យដងឧត្តមក្រៃលែងអាហ្នឹងវាជាប់ចម្ពាក់នៅក្នុងកាមភពហ្នឹងអញ្ចឹងណាហ្នឹងដែលសូម្បីតែកាមភពហ្នឹងមានសេចក្តីຕົកដ៏ច្រើនណាមានសេចក្តីຕົកច្រើនមានភ័យច្រើនណាមានភាពចង្រៃឧបទ្រពច្រើនក៏សត្វលោកនៅតែជាប់ចម្ពាក់ដែរណាដូចជាមានជាតិភ័យចរិយភ័យជាតិភ័យមរណភ័យប៉ណ្ណឹងហើយហ្នឹងក៏សត្វលោកនៅតែជាប់ចម្ពាក់អញ្ចឹងជាពិសេសយើងមិនចាំបាច់មើលសត្វលោកណាទេមើលតែចិត្តយើងសប្បាយហ្នឹងអញ្ចឹងទៅតែយើងជាប់ចម្ពាក់ទេដឹងថាកន្លែងហ្នឹងមានសភាពកើតចាស់ឈឺស្លាប់ហើយហ្នឹងអត់មិនក៏នៅតែជាប់ទៀតថាមកអំពីអន្លង់ហ្នឹងវាមិនងាយឡើងផុតទេដែលមិនងាយឡើងផុតពីការជាប់ចម្ពាក់ហ្នឹងគឺដោយសារតែមានទឹកថេមួយសម្គាល់ថានៅក្នុងភពហ្នឹងជាយើងកំណើតហ្នឹងជារបស់យើងជាខ្លួនយើងហើយដល់ទៅមានសេចក្តីប្រកាន់អញ្ចឹងណាក៏មិនអាចរួចផុតចាកអំពីភពនឹងបានទេវានៅក្នុងការវិលអន្តោក្នុងភពនឹងអញ្ចឹងទៅណាហើយអវិជ្ជាខៈហ្នឹងគឺអន្លង់អវិជ្ជាសេចក្តីល្ងង់គឺមិនដឹងនៅសេចក្តីទុក្ខមិនដឹងហេតុនាំឲ្យកើតទុក្ខមិនដឹងនៅព្រះនិព្វានមិនដឹងនៅបដិបទាទៅកាន់ព្រះនិព្វានណាការមិនដឹង4យ៉ាងនេះឯងមិនដឹងនៅក្នុងអរិយសច្ចៈទាំង4នេះឯងដែលលោកហៅថាជាអវិជ្ជាខៈអន្លង់គឺអវិជ្ជាហើយអន្លង់នឹងមានទៅមើលឃើញស្ដាប់ឮដូចយើងថាពេលយើងដើរធ្លាក់អន្លង់ទៅអន្លង់ដីអន្លង់ថ្មអីអន្លង់ទឹកអីក៏ឃើញបានគេស្រង់បានហើយអន្លង់អវិជ្ជាអន្លង់អីនេះអ្នកណាទៅមើលឃើញបានញាតិញោមមានណាមើលឃើញបានទេគឺមានតែយើងដឹងនៅខ្លួនឯងដោយការសិក្សាពធទេទើបដឹងថាយើងកំពុងតែនៅក្នុងអន្លង់គឺសេចក្តីល្ងង់នឹងដែលសូម្បីតែសេចក្តីຕົកនៅនឹងមុខយើងមិនស្គាល់សេចក្តីຕົកនឹងផងហ្នឹងហើយកំថាឡាយពោលដល់ព្រះនិព្វានដែលថាអ្នកខ្លះចង់ដឹងព្រះនិព្វានចង់ស្គាល់ព្រះនិព្វានយ៉ាងម៉េចទៅណាហ្នឹងហើយបញ្យលស្ដាប់ពីព្រះនិព្វានឬអត់យល់ទេម៉េចទៅដែលសូមបីតែសេចក្តីຕົកនឹងសត្វលោកមិនទាំងយល់ផងបើមិនបានការស្ដាប់ពធសិក្សាពធទេអត់យល់នៅក្នុងសេចក្តីຕົកនឹងផងហើយទៅយល់ព្រះនិព្វានបានយ៉ាងម៉េចបើសូមបីតែទុក្ខអរិយសច្ចៈសត្វលោកមិនទាំងយល់ផងឃើញទេដែលជារបស់ក្រោតគ្រាតជាលោកកយៈនេះសោះណា
សត្វលោកមិនទាំងយល់ផងឲ្យទៅយល់ដល់ព្រះនិព្វានយ៉ាងម៉េចទៅអញ្ចឹងចាប់ផ្ដើមដំបូងរបស់សត្វលោកយើងគឺថាត្រូវការយល់នៅក្នុងអីនៅក្នុងទុកនឹងសិនយល់ដឹងនៅក្នុងទុកនឹងព្រោះយើងទាំងអស់គ្នាមិនតន់ស្គាល់សេចក្តីទុកហើយពាក្យថាមិនតន់ស្គាល់សេចក្តីទុកនេះអ្នកណាអ្នកមិនស្គាល់គឺអវិជ្ជានឹងអ្នកមិនស្គាល់ហើយយើងមិនស្គាល់យ៉ាងម៉េចដូចជាអត់បានឃើញសេចក្តីទុកនឹងថាជាទុក្ខអរិយសច្ចៈផងហ្នឹងសំគាល់ខ្លួនឯងអ្នកកើតទុកសំគាល់ថាខ្លួនឯងអ្នកកើតទុកឃើញណាការដែលសំគាល់ថាខ្លួនឯងអ្នកកើតទុកឬក៏ទុកនឹងជាខ្លួនអានឹងអត់ស្គាល់សេចក្តីទុកឯហ្នឹងដូចជាថាយើងអ្នកឈឺឈឺគឺជាយើងគឺឈឺឃើញណាប៉ណ្ណឹងគឺអត់ស្គាល់ទុកបាទហើយដែលព្រះអង្គទ្រង់ឲ្យស្គាល់ទុកហ្នឹងគឺស្គាល់ថាសេចក្តីទុកនេះជាសភាវៈមួយយ៉ាងជាបរមត្ថធម៌មួយយ៉ាងណាជាសភាវៈធម៌មួយយ៉ាងឲ្យឈ្មោះថាទុកហ្នឹងសភាវៈធម៌ហ្នឹងមិនមែនសត្វមិនមែនបុគ្គលតួខ្លួនអីទេគឺជាទុក្ខអរិយសច្ចៈឃើញណាហ្នឹងទៅតលស្គាល់ដល់ម្លឹងបានឈ្មោះថាស្គាល់នៅសេចក្តីទុកណាស្គាល់សេចក្តីទុកហើយស្គាល់ហេតុនាំឲ្យកើតទុកគឺស្គាល់តណ្ហាតួតណ្ហាគឺសេចក្តីប្រាថ្នាត្រូវការនេះជាហេតុនាំឲ្យកើតទុកហ្នឹងឯងអញ្ចឹងគ្រាន់តែរៀបរាប់ត្រុសត្រុសសេចក្តីអំពីអន្លង់ទាំង4ហ្នឹងយើងធ្លាក់នៅក្នុងអន្លង់ទាំង4ហ្នឹងណាវិលកើតវិលស្លាប់ណាមិនងាយឡើងផុតអំពីអន្លង់ហ្នឹងទេព្រះសោតាបណ្ឌិតបុគ្គលទើបរួចផុតអំពីអន្លង់នឹងខ្លះៗនឹងឯងហើយព្រះអរហន្តទើបរួចផុតអំពីអន្លង់ទាំង4នឹងពុទ្ធជនគឺនៅក្នុងអន្លង់ទាំង4នឹងប៉ុន្តែពុទ្ធជនក៏ត្រូវការសន្សំឧបនិស្ស័យសន្សំការសិក្សាស្ដាប់រឿយៗដើម្បីស្គាល់នៅអន្លង់នឹងដើម្បីចេញផុតអំពីអន្លង់នឹងផងដែរណាអញ្ចឹងបានទេវតានឹងសួរថាតើព្រះអង្គឆ្លងអន្លង់បានដោយសារអ្វីពេលខ្លះព្រះអង្គទ្រង់សំដែងដែរសទ្ធាយៈតរតិអោខាំងអញ្ចឹងឆ្លងអន្លង់បានដោយសទ្ធាអញ្ចឹងទៅប៉ុន្តែពេលនេះព្រះអង្គអត់ឆ្លងអត់ឆ្លើយថាព្រះអង្គឆ្លងអន្លង់ដោយសទ្ធាដោយអីទេពេលខ្លះព្រះអង្គឆ្លងអន្លង់ហ្នឹងព្រះអង្គទ្រង់ត្រាស់ដោយកិច្ចបដិបត្តិតែម្ដងគឺឆ្លងបានដោយការមិនឈប់និងមិនប្រឹងមិនឈប់ណាមិនឈប់ហើយនឹងមិនប្រឹងអ្វីទៅជាការឈប់អ្វីទៅជាការប្រឹងហើយព្រះអង្គសម្ដែងថាកាលណាឈប់លិចចុះប្រឹងរសាត់ទៅបើឈប់លិចប្រឹងរសាត់ទៅអញ្ចឹងឈប់យ៉ាងម៉េចពាក្យថាឈប់គឺធ្វើនៅអំពើបាបការធ្វើនៅអំពើបាបនេះឈ្មោះថាឈប់ណាការធ្វើនៅអំពើបាបកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតនឹងឈ្មោះថាឈប់អកុសលធម៌ទាំងឡាយទាំងពួងឈ្មោះថាឈប់អញ្ចឹងព្រះអង្គមិនឈប់គឺព្រះអង្គមិនធ្វើបាបហ្នឹងហើយកាលណាបុគ្គលធ្វើបាបលេចចុះហើយលេចចុះក្នុងអីលេចចុះនៅក្នុងអបាយភូមិហ្នឹងហើយហើយព្រះអង្គមិនប្រឹងក្នុងទីនេះមិនមែនបានន័យថាព្រះអង្គមិនបានព្យាយាមទេព្រះអង្គគឺព្រះអង្គនៅតែធ្វើប៉ុន្តែព្រះអង្គមិនប្រឹងគឺមិនប្រឹងធ្វើខុសមានន័យទៅអញ្ចឹងញាតិញោមគឺក្នុងព្រះតកថាលោកលើកឡើងអំពីណាការដែលប្រឹងនេះឈ្មោះថាជាអត្តកិលមដ្ឋានុយោគគ
ឺការធ្វើឲ្យខ្លួនឯងនឹងធ្វើឲ្យខ្លួនឯងនឹងលំបាកហ្នឹងឈ្មោះថាប្រឹងដែរហើយប្រឹងមួយទៀតនោះការដែលធ្វើកុសលធម៌ទាំងឡាយទាំងពួងប្រាថ្នាដើម្បីឲ្យកើតក្នុងភពក្នុងកំដាតមនុស្សទេវតាព្រហ្មអាហ្នឹងក៏ឈ្មោះថាប្រឹងដែរហ្នឹងហើយប្រឹងម្យ៉ាងទៀតនោះគឺដែលអំណាចនៃអុឆេតតថេអាហ្នឹងក៏ឈ្មោះថាប្រឹងដែរហ្នឹងហើយដូច្នេះនៅក្នុងការប្រឹងនេះមានន័យច្រើនណាស់ញាតិញោមហ្នឹងហើយមានអ្នកហ្នឹងក៏ឈ្មោះថាប្រឹងអុតជៈហ្នឹងក៏ឈ្មោះថាប្រឹងហ្នឹងហើយប៉ុន្តែឲ្យស្រួលស្ដាប់គឺដូចជាការប្រព្រឹត្តតឹងរឹងខ្លាំងពេកឈ្មោះថាប្រឹងការធ្វើកុសលធម៌ដើម្បីស្ថានសួគ៌ព្រំឈ្មោះថាប្រឹងគឺរមែងរស័តព្រះអត្តកថាលោកលើកឡើងមកអញ្ចឹងប្រឹងរមែងរស័តរស័តនេះគឺរស័តនៅក្នុងអន្លង់ហ្នឹងដូចជាអ្នកនៅក្នុងទឹកកំពុងហូរអញ្ចឹងគឺរស័តក្នុងទឹកហ្នឹងទៅវាមិនបានឡើងលើគោកទេទឹកហ្នឹងក៏បោកបក់បោកគួចរស័តតាមទឹកអញ្ចឹងទៅណាហ្នឹងគឺឈ្មោះថាប្រឹងអញ្ចឹងប្រឹងជាឈ្មោះនៃការធ្វើកុសលធម៌ដែរប៉ុន្តែការធ្វើហ្នឹងគឺធ្វើដើម្បីអីក្នុងព្រះអត្តកថាលោកលើកឡើងអំពីកុសលដែលជាលោកយៈកុសលដែលជាលោកយៈទាំងអស់ហ្នឹងហើយនឹងឈ្មោះថាប្រឹងដែរអញ្ចឹងយើងទាំងអស់គ្នាមិនអាចចេញផុតអំពីការប្រឹងបានទេយើងកំពុងតែប្រឹងដែរណាហ្នឹងហើយប៉ុន្តែគាត់ថាការប្រឹងរបស់យើងមានគោលដៅណាប្រឹងរបស់ពុទ្ធបរិស័ទយើងដែលមិនទាន់រួចផុតចាកទុកមិនទាន់បាននៅភាពជាព្រះសោតាសក្កទាអនាគាអរហន្តហ្នឹងគឺប្រឹងមានគោលដៅគឺប្រឹងធ្វើកុសលមែនប៉ុន្តែមិនប្រព្រឹត្តទៅដើម្បីភពជាតិកំណើតទេហ្នឹងប្រឹងធ្វើបុណ្យធ្វើទានអីចឹងទៅណាធ្វើទានរក្សាសីលចម្រើនសមថៈចម្រើនកុសលធម៌អញ្ចឹងប៉ុន្តែមិនប្រាថ្នាដើម្បីភពទេហ្នឹងហើយមិនប្រាថ្នាដើម្បីភពទេហ្នឹងឯងប្រឹងមែនប៉ុន្តែមិនមែនប្រឹងដើម្បីភពទេណាអញ្ចឹងគឺជាការព្យាយាមណាដើម្បីរួចផុតចាកទុកអញ្ចឹងដែលព្រះអង្គសំដែងថាតថាគតមិនប្រឹងហ្នឹងគឺបានន័យថាព្រះអង្គនៅតែធ្វើដំណើរប៉ុន្តែព្រះអង្គមិនប្រឹងមិនប្រឹងនេះគឺសំដៅដល់ការមិនធ្វើខុសដោយអំណាចនៃទិដ្ឋិតណ្ហាមានអ្នកដោយអំណាចឧទ្ធចៈដោយអំណាចនៃអត្តកិលមដ្ឋានយោគគឺបានន័យថាព្រះអង្គមិនប្រឹងហ្នឹងគឺមិនប្រឹងអញ្ចឹងមិនមែនបានន័យថាព្រះអង្គខ្ជិលទេណាដែលមិនបានន័យថាព្រះអង្គខ្ជិលទេណាហ្នឹងហើយនឹងឥឡូវដោះស្រាយសំណួរមួយសិនទៅវិសុទ្ធករណាគាត់សាកសួរជំរាបសួរលោកគ្រូរាល់ការរៃលុយពីពុទ្ធបរិស័ទដើម្បីយកទៅកសាងអ្វីមួយដើម្បីចម្រើនផលប្រយោជន៍ឲ្យពុទ្ធសាសនាចុះបើលុយនោះយកទៅធ្វើជារបស់ខ្លួនវិញកັບគេងតើមានទោសដល់កម្រិតណាដែរលោកគ្រូសាធុសំណួរនេះល្អណាស់បាទគឺមានទោសនៅក្នុងអត្តនេតិនឹងឯងការលួចនឹងឯងទៀតបើសិនជាការរៃអង្គាសមកជាការកសាងវត្តកសាងនៅទីសាធារណៈអីចឹងទៅហើយយើងយកមកជារបស់ខ្លួនឈ្មោះថាលួចអំពីរបស់សង្ឃឬក៏ថាលួច
ំពីរបស់ដែលជាសាធារណៈអញ្ចឹងទៅអាហ្នឹងគឺឈ្មោះថាឈប់ហ្មងហ្នឹងគឺលើកឡើងនៅក្នុងបសោតហ្នឹងគឺព្រះអង្គត្រាស់ថាឈប់ឈប់ហ្នឹងគឺបានន័យថាលិចចុះហ្នឹងហើយការធ្វើអំពើបាបឈ្មោះថាឈប់ឈប់ឈប់ហែលឈប់ហែលឈប់ព្យាយាមហែលលិចចុះហ្នឹងអាហ្នឹងគឺលិចចុះនៅក្នុងអបាយភូមិណាមួយអញ្ចឹងទៅហើយទោះកម្រិតណាមិនអាចនិយាយបានថាទោះកម្រិតណាបានទេបើកັບកេងច្រើនក៏ទោះច្រើនកັບទឹកកេងតិចក៏ទោះតិចអីចឹងទៅណាទៅតាមទង្វើដែលធ្វើហ្នឹងណាអរគុណដែលសាកសួរសំណួរល្អហ្នឹងណាហើយយ៉ាងទៀតតកតងនឹងព្រះអង្គមិនឈប់ហើយនឹងមិនប្រឹងហ្នឹងគឺសំដៅដល់អីគឺសំដៅដល់អរិយមគ្គប្រកបដោយអង្គ8ប្រការគឺមានសមាទិដ្ឋិសមាសង្កបៈសមាវិចារសមាកម្មន្តោសមាអាជីវោសមាវាយាមោសមាសតិនិងសមាសមាធិហ្នឹងហើយ8មុខនេះឯងណាជាអរិយមគ្គដ៏ប្រសើរដែលឈ្មោះថាមិនឈប់ហើយមិនប្រឹងតែនៅមានសេចក្តីព្យាយាមជាធម្មតាគឺផ្លូវកណ្ដាលគឺព្រះអង្គមិនឈប់មិនប្រឹងគឺព្រះអង្គកាន់យកផ្លូវកណ្ដាលនឹងឯងត្រង់ដែលមិនឈប់មិនប្រឹងនឹងឯងជាដំណើររបស់ព្រះអង្គនឹងណាជាដំណើររបស់ព្រះអង្គនឹងគឺថាទៅមុខជានិច្ចមិនឈប់មិនប្រឹងនឹងណាឈប់គឺមិនដល់ហើយបើថាប្រឹងគឺអាចនឹងឈ្មោះថាជាការប្រឹងខុសណាប្រឹងខុសណាប្រឹងដោយមានការប្រកាន់អត្តាតួខ្លួនអញ្ចឹងទៅណាគឺប្រឹងអញ្ចឹងប៉ុន្តែនៅក្នុងបសោតផ្សេងៗក៏ព្រះអង្គមានការសម្ដែងពីសេចក្តីប្រឹងប្រែងព្យាយាមប៉ុន្តែប្រឹងប្រែងព្យាយាមនៅក្នុងអរិយមគ្គហ្នឹងអត់ខុសអីទេហ្នឹងហើយតែបើប្រឹងនៅក្នុងតិថេប្រឹងនៅក្នុងមេណៈនៅក្នុងអុទ្ធចៈនៅក្នុងកិលេសនៅក្នុងអភិសង្ខាហ្នឹងឈ្មោះថាប្រឹងខុសហើយណាអញ្ចឹងគឺបសោតហ្នឹងគឺប៉ុណ្ណឹងសម្រាប់ទេវតាដែលបានស្ដាប់ចប់ហ្នឹងក៏បានសម្រេចធម៌ជាសោតាបណបុគ្គលទេហើយយើងចូលបសោតថ្មីទៀតបន្តទៀតនៅក្នុងទំព័រទី3ហ្នឹងឈ្មោះថានិមោខសោតណានិមោខសោតណាទៀបក្រុងសាវត្ថីគ្រានោះឯងលោរាត្រីបឋមយាមកន្លងទៅហើយទេវតាអង្គមួយមានរស្មីរុងរឿងញាំងវត្តចេតពុនទាំងមូលឲ្យភ្លឺស្វាងហើយចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយទើបក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខហើយឈរនៅក្នុងទីដ៏សមគួរលុះទេវតាអង្គនោះឈរនៅក្នុងទីសមគួរហើយទើបក្រាបង្គំទូលសួរព្រះមានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គអ្នកនិរតុកព្រះអង្គជ្រាបនៅមគ្គជាគ្រឿងរួចចាកកិលេសនៅផលជាគ្រឿងរួចចាកកិលេសនិងព្រះនិព្វានជាទីស្ងាត់កិលេសរបស់សត្វទាំងឡាយដែរឬទេវតាហ្នឹងចេះសួរអញ្ចឹងទៅកើតដឹងថាព្រះអ្នកត្រាស់ដឹងកន្លែងហ្នឹងឯងសួរកន្លែងហ្នឹងទៀតហ្នឹងឯងអាហ្នឹងដូចស្មើថាជួបម្នាក់ដែលគាត់ចេះនិយាយភាសាបរទេសណាហ្នឹងហើយដឹងតែគាត់ជាគ្រូភាសាអង់គ្លេសគ្រូភាសាបារាំងអាលម៉ង់អីអីចឹងទៅហើយទៅដល់សួរថាអ្នកឯងចេះនិយាយភាសាអង់គ្លេសទេហ្នឹងហើយសួរប៉ះគ្រូបងសួរអញ្ចឹងសួរ
សួរព្រះអង្គអញ្ចឹងទេវតាហ្នឹងខ្លះចុះមកសួរអញ្ចឹងដែរញាតិញោមទេវតាខ្លះក៏មិនប្រកាសថាចេះដឹងអីណាស់ណាដែរហ្នឹងហើយទេវតាខ្លះក៏មិនសូវបានរៀនសូត្រធម៌អីដែរហ្នឹងកាលនៅជាមនុស្សចេះដឹងតិចតួចដែរបានធ្វើបន់ធ្វើទានរសាសិលខ្លះខ្លះអញ្ចឹងទៅបានទៅកើតនៅក្នុងកំណើតទេវតាតែចេះសំនាងល្អដែរមានឱកាសមកសួរធម៌របស់ព្រះអង្គសួរធម៌ព្រះអង្គផ្ទាល់មានសំនាងមានបន់ច្រើនណាស់ទេអាចចូលគាល់ព្រះអង្គបានទេវតាខ្លះសំពូជសុបាយរីករាយអីពេកអញ្ចឹងទៅមានបានគិតឃើញមករកព្រះអីទេដឹងពីសុបាយសុបាយភ្លេចខ្លួនរហូតដល់ថ្ងៃចុតិទៅវិញទៅកាន់ឋាននរកនោះមានបានចេះដឹងធម៌អីទេអញ្ចឹងបានថាអ្នកសំពូជស្ដាប់ធម៌រៀនធម៌អីនេះវាមានបុណ្យដេសន្ធិនៅក្នុងឋានទេវលោកហ្នឹងក៏នៅមានអនិស្ស័យពេញចិត្តនឹងធម៌ហ្នឹងទៅកើតនៅនាឋានទេវលោកហើយហ្នឹងនៅតែស្រឡាញ់ធម៌អញ្ចឹងហ្នឹងឯងពេញចិត្តនឹងធម៌អញ្ចឹងមិនសូវជាវង្វេងភ្លើតភ្លើនអីពេកទេណាទេវតាកលែងសបាយតែទេវតាសបាយខ្លាំងណាហ្នឹងឯងប៉ុន្តែសម្រាប់ព្រះអរិយបុគ្គលលោកមិនជាប់ជំពាក់ក្នុងការសប្បាយឬក៏ទេវតាអ្នកមាននិស័យហ្នឹងមិនសូវជាជាប់ជំពាក់ក្នុងការសប្បាយអីទេល្មមល្មមដូចតែមនុស្សយើងអញ្ចឹងក្មេងៗឥឡូវគេផឹកគេស៊ីគេស្រ័យគេច្រៀងទាំងយប់ទាំងថ្ងៃទាំងយប់ទាំងថ្ងៃប៉ុន្តែចាស់ចាស់មួយចំនួនហ្នឹងក៏អត់មានទៅស្រ័យច្រៀងលោឡាប្រើគ្រឿងស្រវឹងរំអែតែអីអត់ទេគាត់នៅទៅវត្តសូត្រធម៌នមស្ការអីអញ្ចឹងទៅមានអាហាមខាត់គាត់និស័យគាត់អញ្ចឹងហើយប៉ុន្តែអ្នកខ្លះជាមនុស្សដែរប៉ុន្តែគាត់អត់អាចរកនឹកធ្វើសេចក្តីល្អបានទេហ្នឹងឯងគាត់នៅតែវិញស្វឹងនៅក្នុងកំណត់មនុស្សដ៏ខ្លីតិចតួចរបស់គាត់ហ្នឹងអញ្ចឹងណាណាហើយមើលទេវតាហ្នឹងសួរអញ្ចឹងបើពិតព្រះអង្គអ្នកនេះរត់ទុកព្រះអង្គជ្រាបនៅមគ្គជាគ្រឿងរួចៈកិលេសទេហើយជ្រាបនៅផលជាគ្រឿងរួចៈកិលេសទេនឹងព្រះនិព្វានជាទីស្ងាត់ចក្រកិលេសទេសួរព្រះអង្គអញ្ចឹងដោយលើកឡើងថាគាត់ជាគ្រូអង់គ្លេសគ្រូបារាំងគ្រូភាសាបរទេសទាំងអស់ហើយនឹងហើយសួរគាត់ថាចេះនិយាយភាសាអង់គ្លេសទេនឹងបែបជាមិនទាន់ដឹងច្បាស់មិនដឹងដែរទេព្រះដានឹងចេះមកសួរអញ្ចឹងទៅកើតហើយព្រះអង្គអ្នកត្រាស់អ្នកត្រាស់ដឹងហើយទៀតប្រហែលជាគាត់ដឹងដែរដឹងដឹងតិចតិចមិនសូវច្បាស់អញ្ចឹងណាហ្នឹងហើយហើយបានព្រះអង្គត្រាស់ថាមនាលអ្នកមានអាយុតថាគតដឹងនៅមគ្គជាគ្រឿងរួចៈកិលេសព្រះអង្គអត់មានប្រកាន់ទេឃើញទេអីប្រហែលយើងដឹងប៉ុណ្ណឹងហើយមកស៊ូអីយើងអញ្ចឹងហើយព្រះអង្គអត់មានប្រកាន់ណាព្រះអង្គនៅតែឆ្លើយអញ្ចឹងតថាគតដឹងនៅមគ្គណាមគ្គជាគ្រឿងរួចៈកិលេសមគ្គហ្នឹងគឺមានសោតាបត្តមគ្គសកតាគីមិមៈអនាគីមិមៈនិងអរហតមៈហ្នឹងណាដឹងនៅផលគឺដឹងនៅសោតាបតិផលសកតាគីមិផលអនាគីមិផលអរហតផលហ្នឹងនឹងព្រះនិព្វានជាទីស្ងាត់ចកិលេសរបស់សត្វទាំងឡាយដែរព្រះអង្គឆ្លើយអញ្ចឹងហើយបានទេវតាសួរទៀតបើពិតព្រះអង្គនេះរត់ទុកចុះព្រះអង្គជ្រាបនៅមគ្គជាគ្រឿងរួចចកិលេសនៅផលជាគ្រឿងផុតចកិលេសនិងព្រះនិព្វានជាទីស្ងាត់ចកិលេសរបស់សត្វទាំងឡាយដោយប្រការដូចម្តេចអេះសួរព្រះអង្គអញ្ចឹងហ្នឹង
បានព្រះមានត្រភិកព្រះអង្គទ្រង់សំដែងដោយប្រកាសថាតបទៅវិញថាមនាលអ្នកមានអាយុព្រោះការអស់ទៅនៃកម្មនិងភពដែលមាននុនទីជាឫសគល់និងការអស់ទៅព្រមនៃសញ្ញានិងវិញ្ញាណព្រោះរលត់ស្ងប់រំងាប់វេទនាទាំងឡាយយ៉ាងនេះបានតថាគតដឹងនៅមគ្គជាគ្រឿងរួចចាក់កិលេសនៅផលជាគ្រឿងរួចផុតចាក់កិលេសនិងព្រះនិព្វានជាទីស្ងាត់ចាក់កិលេសរបស់សត្វទាំងឡាយជ្រៅវិញមិនជ្រៅជ្រៅទៀតប្រសូតនឹងមានអត្តន័យជ្រៅទៀតប្រសូតនឹងប៉ុណ្ណឹងចប់ប្រសូតទី2ហ្នឹងហើយនេះមកកសោតនឹងប៉ណ្ណឹងចប់គ្រាន់តែទេវតាសួរហើយព្រះអង្គឆ្លើយហើយកសោតនឹងសន្មតថាចប់នៅក្នុងមណីនឹងអញ្ចឹងដែលព្រះអង្គទ្រង់ត្រាស់សំដែងមនាលអ្នកដ៏មានអាយុព្រោះការអស់ទៅនៃកម្មនិងភពណាព្រោះការអស់ទៅនៃកម្មនិងភពអស់ទៅនៃកម្មយ៉ាងម៉េចបានអស់កម្មគឺមិនសាងកម្មមិនធ្វើកម្មបន្តទៀតការអស់ទៅនៃកម្មនិងភពអស់ទៅនៃភពគឺមិនមានជាតិបន្តទៀតហ្នឹងហើយការអស់ទៅនៃកម្មនិងភពដែលអស់នៅកម្មនិងភពនឹងបានដោយសារអស់អីព្រោះកម្មនិងភពនឹងមានស្អីជាឫសគល់កម្មហើយនិងភពហ្នឹងហើយកម្មគឺអំពើភពគឺកន្លែងកើតរបស់សត្វលោកហ្នឹងហ្នឹងហើយមាននុនទីជាឫសគល់ណាមាននុនទីហ្នឹងនុនទីហ្នឹងគឺនុនតរិកៈនុនតរិកៈអង្គធម៌គឺរិកៈរិកៈហ្នឹងគឺលោភៈហ្នឹងឯងហៅថានុនទីគឺសេចក្តីត្រេកត្រអាលរីករាយអាហ្នឹងគឺតណ្ហាហ្នឹងឯណាហ្នឹងឯងមាននុនទីជាឫសគល់កម្មឯនឹងភពតែយើងធ្វើកម្មធ្វើកម្មតាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តឬហៅថាកុសលកម្មអកុសលកម្មទាំងអស់ហ្នឹងគឺមាននុនទីនឹងឯងជាឫសគល់ហ្នឹងសូម្បីតែការធ្វើបាបក៏មានតណ្ហាហ្នឹងជាឫសគល់ពេលខ្លះធ្វើបុណ្យហ្នឹងក៏មានតណ្ហាហ្នឹងជាឫសគល់ផងដែរហ្នឹងឯងហើយព្រះពុទ្ធជាម្ចាស់ព្រះអរហន្តទាំងឡាយមិនមាននុនទីហ្នឹងទេនុនទីហ្នឹងគឺមិនមានលោភៈតណ្ហាហ្នឹងទេអត់មានទេអញ្ចឹងព្រះអង្គមិនបានធ្វើកម្មទាំងឡាយទាំងពួងដោយសត្វលោកទេសត្វលោកយើងឯងធ្វើកម្មទាំងឡាយទាំងពួងហ្នឹងអញ្ចឹងឯងបានជានៅមានកម្មនឹងភពហ្នឹងហើយព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់កំចាត់បងនៅនុនទីជាឫសគល់ណាហើយកម្មនឹងភពរបស់ព្រះអង្គមិនមានទេហើយព្រះអង្គសំដែងនឹងការអស់ទៅព្រមនៃសញ្ញានិងវិញ្ញាណណាអស់ទៅព្រមនៃសញ្ញានិងវិញ្ញាណព្រោះរលត់ស្ងប់រងាប់វេទនាទាំងឡាយហ្នឹងគឺមានន័យថាគឺអស់ទាំងខន្ធទាំង5ហ្នឹងហើយទៀតតែកម្មហើយនិងភពហ្នឹងគឺសរុបនាមហើយនិងរូបទាំងអស់ហើយហើយសញ្ញានិងវិញ្ញាណហ្នឹងសញ្ញានេះក៏ជាប្រធានផ្នែកខាងនាមធម៌មួយយ៉ាងនឹងដែរខាងចេតសិកហ្នឹងហើយវិញ្ញាណហ្នឹងខាងចិត្តអញ្ចឹងទៅហើយរងាប់ខាងវេទនាទៅទៀតវេទនានេះក៏ព
លតែវេទនាតែមួយក៏ដឹងដែរតែមានវេទនាវាត្រូវមានសញ្ញាត្រូវមានសង្ខារក្នុងហ្នឹងហើយអញ្ចឹងគឺប្រការស្ងប់រងាប់ទៅនៃវេទនាគឺស្ងប់រងាប់ទៅនៃនាមធម៌ហ្នឹងណាហើយព្រះអង្គត្រាស់ថាប្រុសរលត់ស្ងប់រងាប់វេទនាទាំងឡាយយ៉ាងនេះបានជាតថាគតដឹងនៅមគ្គជាគ្រឿងរួចៈកិលេសដែលព្រះអង្គទ្រង់ដឹងហ្នឹងគឺព្រះអង្គទ្រង់បានដឹងថាការដែលអស់ទៅសូន្យទៅនៃខណ្ឌទាំង5ឬក៏អស់ទៅសូន្យទៅនៃកម្មនិងភពដែលមាននុនទីជ្រឹះគល់ហ្នឹងព្រះអង្គត្រាស់ដឹងនៅមគ្គនឹងឯងជាគ្រឿងរួចៈកិលេសហ្នឹងហើយព្រះអង្គដឹងនៅផលផលជាគ្រឿងរួចផុតចកិលេសដូចគ្នានឹងឯងណាហើយព្រះនិព្វានជាទីស្ងាត់ចកិលេសរបស់សត្វទាំងឡាយនឹងគឺព្រះអង្គទ្រង់ត្រាស់ដឹងនៅមគ្គផលព្រះនិព្វាននឹងឯងទេវតាចង់សាកសួរថាព្រះអង្គត្រាស់ដឹងនៅមគ្គផលព្រះនិព្វានទេព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងថាថាគាត់បានត្រាស់ដឹងបានដឹងហើយនឹងឯងនឹងគឺអត្តន័យក្នុងព្រះសូត្រនឹងគឺប៉ុណ្ណឹងទេហើយអត្តន័យវែងឆ្ងាយបើយើងអធិប្បាយទៅតាក់ទងទៅជាមួយនឹងព្រះអភិធម្មអីទៅទៀតតែនៅក្នុងន័យនឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងដោយសង្ខេបទេវតាមានបញ្ញាច្រើនទៅសំបីព្រះអង្គសម្ដែងសង្ខេបនឹងក៏ស្ដាប់យល់ដែរព្រះទេវតាដោយច្រើនគឺអញ្ចឹងមានបញ្ញាច្រើនច្រើនណាស់នឹងហើយមានបញ្ញាច្រើនច្រើនសម្រាប់ទេវតាអ្នកសំបុណ្យណាទៀតនឹងឲ្យដូចជានៅក្នុងមង្គលសូត្រអីអញ្ចឹងឃើញណាព្រះអង្គសំដែងមង្គល38ហ្នឹងគឺណាគឺព្រះអង្គមិនបានអធិប្បាយអីមង្គលមួយមួយទេតែទេវតាសម្រេចរាប់ប្រមាណមិនបានក្នុងពេលដែលព្រះអង្គសំដែងមង្គលហ្នឹងមង្គលសូត្រហ្នឹងគឺអត់មានមនុស្សស្ដាប់ទេពេលហ្នឹងគឺមានតែទេវតាស្ដាប់តែតែអង្គសំដែងមង្គល38ហ្នឹងមួយមួយខ្លីខ្លីប៉ុណ្ណឹងហើយទេវតាសម្រេចធោះអញ្ចឹងបានន័យថាទេវតាហ្នឹងមានបុណ្យមានបញ្ញាសន្សំឲ្យច្រើនណាស់ម្យ៉ាងសុខភាពគេល្អផងតាមគិតមើលណាឧបនិស្ស័យមានហើយសុខភាពផ្លូវរូបហ្នឹងមិនលំបាកកវល់កវាយដោយមនុស្សយើងឯណាចិញ្ចឹមជីវិតឯណាត្រូវអាហារហូបចុកឯណាត្រូវទុកលំបាករយកេះរយខ្នងឯណាទេវតាអត់មានអញ្ចឹងផងនោះឲ្យតែមានឧបនិស្ស័យគ្រប់ទៅទេវតាគេងាយស្រួលក្នុងការយល់ធម៌ជាងមនុស្សយើងហ្នឹងហើយហើយពេលដែលព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ម្ដងហ្នឹងទេវតាសម្រេចធម៌ច្រើនជាងមនុស្សញាតិញោមណាមនុស្សហ្នឹងសម្រេចតិចទេយើងមើលតើនៅក្នុងធម្មចក្រកបវត្តនសូត្រព្រះអញ្ញាកោណ្ឌេញ្ញសម្រេចតែមួយអង្គទេវតាហើយនឹងព្រំ18កោដ្ឋមានន័យថាម៉េចមានន័យថាទេវតានិងព្រំនឹងគេមាននិស័យច្រើនជាងគេមានបុណ្យច្រើនមនុស្សយើងមានតិចតួចទេហើយក្នុងពេលក្នុងប្រសូតដតីទៀតក៏អញ្ចឹងដែរបរាភវៈសូតអីអញ្ចឹងទេវតាសម្រេចរាប់ប្រមាណមិនបាននៅក្នុងសមៈចិត្តសូតមហាសម័យសូតអីអញ្ចឹងព្រះអង្គសំដែងប្រសូតហ្នឹងគឺថាមានទេវតាសម្រេចច្រើនច្រើនមែនទែនមនុស្សយើងរាប់បានទេទោះបីជាច្រើនប៉ុណ្ណានៅក្នុងការរាប់បានប្រមាណកោតអីចឹងណាតែទេវតាពេលខ្លះព្រះអង្គសម្ដែងសម្រេចរាប់ប្រមាណមិនបាន
មានន័យថាទេវតានឹងមានបញ្ញាច្រើនស្ដាប់ន័យសង្ខេបសង្ខេបតែស្ដាប់បានញាតិញោមអញ្ចឹងបានថាពុទ្ធបរិស័ទអ្នកធ្វើបុណ្យរក្សាសីលនឹងមាននិស័យបានបដិសន្ធិនៅក្នុងឋានទេវលោកនឹងក៏មិនមែនអត់ប្រយោជន៍ដែរណាគឺបានជាប្រយោជន៍ព្រោះថាអាចស្ដាប់ព្រះធម៌បានណាក្រនបើជាងកំណើតនៅក្នុងអបាយភូមិច្រើនទៀតបានទៅនិឋានទេវលោកប៉ុន្តែមិនមែនសំដែងអញ្ចឹងនិយាយអញ្ចឹងថាឲ្យយើងប្រាថ្នាសម្បត្តិទេវលោកព្រោះទេវលោកនឹងអស្ចារ្យដោយវិមានទិព្វដោយបរិវារដោយចិត្តទិព្វរូបសម្លេងក្លិនរសផោតពៈអាហារដោយចិត្តទិព្វអីហ្នឹងគឺយើងមិនប្រាថ្នាអីទេប៉ុន្តែបើមិនទាន់រួចផុតចាកទុកបុណ្យកុសលនឹងបញ្ជូនទៅទីនោះសិនអញ្ចឹងទីនោះគឺថាមានព្រះអរិយៈមានទេវតាសពរោះច្រើនទៀតនឹងឲ្យយើងមើលមនុស្សយើងស្លាប់អស់ហើយអ្នកមានបុណ្យអ្នកចេះអ្នកដឹងនឹងតែច្រើនគឺបានទៅនៅក្នុងឋានទេវលោកនឹងឯងណាអញ្ចឹងបានន័យថានៅក្នុងឋានទេវលោកនឹងសម្បូរអ្នកចេះអ្នកដឹងអ្នកប្រាជ្ញនឹងច្រើនទៀតដែលស្លាប់ពីមនុស្សនេះទៅណានឹងឯងអ្នកធ្វើសេចក្តីល្អពីមនុស្សនេះទៅបដិសន្ធិនៅនិឋានទេវលោកនឹងច្រើនអញ្ចឹងបើពុទ្ធបរិស័ទបានបដិសន្ធិនៅនិឋានទេវលោកគឺអស្ចារ្យត្រង់ដែលថាយើងបានស្ដាប់ណាបានស្ដាប់នៅធម៌ដែលមិនដែលបានស្ដាប់ឬក៏ថារឹតតែបានជាក់ច្បាស់នៅធម៌ដែលធ្លាប់បានស្ដាប់អីទៀតអញ្ចឹងទៅហើយសំខាន់គឺនិស័យខ្លួនឯងនឹងពេញចិត្តក្នុងពធัวទោះបីជាទៅទីណាក៏នៅតែរីករាយក្នុងពធัวហ្នឹងដោយពុទ្ធបរិស័ទយើងមួយចំនួនដែលគាត់ថាអ្នកខ្លះថាដោយសារតែខ្ញុំទៅនៅភ្នំពេញអញ្ចឹងទៅខ្ញុំបានរៀនធัวឬក៏ថាខ្ញុំនៅកដាលក្រុងអីអញ្ចឹងទៅអ៊ូអណាខ្ញុំបានរៀនធัวអត់ទេអ្នកមាននិស័យទៅដល់កដាលទីក្រុងភ្នំពេញហ្នឹងនៅកដាលភ្នំពេញហ្នឹងកន្លែងភ្លើងពណ៌កន្លែងគេសុបាយប៉ុន្តែពុទ្ធបរិស័ទនៅទៅរៀនធរអញ្ចឹងអ្នកខ្លះកន្លែងគេដើរលេងសុបាយហឺហាយណារំជ្រៀងគេណាក៏ទៅប៉ុន្តែអ្នកទៅរៀនធរនៅទៅរៀនធរដោយពុទ្ធបរិស័ទទៅរៀនធរក្នុងសំណាក់លោកគ្រូអគ្គបណ្ឌិតពុទ្ធសវងអញ្ចឹងណាកដាលភ្នំពេញនឹងតែមានណាហើយកដាលខេត្តបាត់ដំបងអីអញ្ចឹងទៅសៀមរាបអីអញ្ចឹងទៅហើយណានៅរៀនធរអញ្ចឹងណាមែនថាអ្នករៀនធរតើនៅស្រុកស្រែនៅព្រៃភ្នំឯណាកដាលទីក្រុងហ្នឹងក៏រៀនបានដែរអញ្ចឹងមិនមែនថាអូទៅភ្នំពេញអត់ធរទេយើងចាញ់ទៅខ្នោហើយជាយក្រុងឬក៏កដាលព្រៃកដាលភ្នំឯនោះអត់ទេទីណាមានសប្បុរសទីនោះមានការសិក្សាពធោរៀនពធោហើយអញ្ចឹងណាណាអញ្ចឹងយើងមើលកំណត់មនុស្សយើងសពថ្ងៃក៏អញ្ចឹងខ្លះកើតមកដើម្បីសុបាយរីករាយអីប៉ុណ្ណឹងទៅខ្លះក៏គេមិនយកកំណត់មនុស្សដើម្បីសុបាយរីករាយអីនឹងពេកដែរក្នុងការធ្វើសេចក្តីល្អមកវិញនឹងអញ្ចឹងទេវតាក៏ដូចគ្នាញាតិញោមទេវតាខ្លះក៏សុបាយខ្លាំងទៅទេវតាខ្លះក៏មិនសុបាយអីពេកទេរីករាយហ្នឹងហើយរីករាយនៅក្នុងណែនៅក្នុងបុណ្យកុសលអីទៅវិញទៅនៅក្នុងបុណ្យកុសលនៅក្នុងការស្ដាប់ពធរៀនពធមកវិញមិនជាការរីករាយនៅក្នុងបញ្ចកាមគុណនឹងឲ្យវង្វេងសវឹងអីពេកទេហ្នឹងហើយសម័យយើងនេះសបោអីសបោអីដោយពុទ្ធបរិស័ទមួយចំនួនក៏ដឹងហើយសម័យយើងនេះណាយើងកើតតនសម័យនេះសបោកាមគុណតាមផ្លូវផ្នែកផ្លូវតិចនឹងសម្បើមទូរស័ព្ទស្អីស្អីនឹងចង់បើកមើលឃើញគេរំគេច្រៀងគេស្អីស្អីណាហើយណីប៉ុន្តែពុទ្ធបរិស័ទយើងបើកមើលពធัวស្ដាប់ពធัวអីចឹងទៅ
អ្នកប្រើប្រាស់ទូរស័ព្ទប៉ុន្តែប្រើប្រាស់ឲ្យបានមកជាប្រយោជន៍ចឹងទៅប្រើប្រាស់ Facebook ប្រើប្រាស់ស្អីស្អីណា YouTube អីបើករត់ទៅធោះទៅហ្នឹងហើយអាហ្នឹងសំខាន់គឺនិស្ស័យយើងចរិតអធិស្ឋានយើងតាយើងប្រើរបស់ហ្នឹងឲ្យបានជាប្រយោជន៍ប្រយោជន៍ឲ្យខាតប្រយោជន៍គឺខាតប្រយោជន៍ទៅកាន់ទូរស័ព្ទមួយហ្នឹងអួតទៅគេបញ្ញែទៅគេស្ដាប់ទៅរឿងអត់ប្រយោជន៍បានអត់ប្រយោជន៍ហ្នឹងឯងហើយបើថាមានទូរស័ព្ទមើងមួយគាត់នឹងបើកសម្លេងពធបានជាប្រយោជន៍ហ្នឹងឯងហ្នឹងហើយហើយយើងទៅថាំងអ្នកប្រើទូរស័ព្ទអត់ប្រយោជន៍ទាំងអស់គ្នានិយាយអញ្ចឹងខុសដូចគេថាអឹងទៅកើតទេវតាបានប្រយោជន៍អីនិយាយអញ្ចឹងក៏ខុសកាមសុគតិនេះអាចសម្រេចធัวលោកុត្តរៈធัวបាននៅក្នុងសុគតិភពនៅក្នុងទុគតិមិនអាចសម្រេចធัวបានទេនរកប្រែតិរិឆានសុរកាយមិនអាចសម្រេចធัวបានទេបានតែនៅក្នុងកាមសុគតិឬក៏ព្រំអីចឹងទៅមិនអាចសម្រេចធัวបានអញ្ចឹងគឺពុទ្ធបរិស័ទយើងទាំងអស់គ្នាណាយើងនៅក្នុងកំណត់មនុស្សយើងប្រើប្រាស់របស់ក្នុងសម័យទំនើបច្ចេកវិទ្យាកុំព្យូទ័រទូរស័ព្ទ iPad ស្អីស្អីទាំងអស់ហ្នឹងបើយើងប្រើឲ្យបានជាប្រយោជន៍គឺប្រយោជន៍ហើយបើយើងប្រើមិនបានជាប្រយោជន៍គឺអត់ប្រយោជន៍ទៅយកទូរស័ព្ទក៏នឹងស្រែកជេរគ្នាទៅវិញទៅមកអីចឹងទៅហ្នឹងវាបានតែទុច្ចរិតមកវិញអញ្ចឹងទៅហើយបើយើងបានទូរស័ព្ទនឹងមួយប្រើក្នុងសម័យទំនើបគេផលិតគេបានបង្កើតនៅរបស់ទំនើបដោយភាពឆ្លាតវៃរបស់គេបើយើងយករបស់នឹងប្រើបានជាប្រយោជន៍គឺប្រយោជន៍ឲ្យខូចប្រយោជន៍គឺខូចប្រយោជន៍មានអីអញ្ចឹងនៅក្នុងកំណត់មនុស្សក៏ដូចគ្នាកំណត់ទេវតាក៏ដូចគ្នាហ្នឹងហើយបើទៅកើតជាទេវតាបើនិស័យឯងចូលចិត្តរំជ្រៀងអីអីទេហ្នឹងវាបានតែប៉ុណ្្នឹងអស់ពីកំណត់ហ្នឹងទៅធ្លាក់មកវិញអញ្ចឹងទៅបើទេវតាខ្លះគាត់មាននិស័យក្នុងការសិក្សាពធរៀនពធក៏ទៅតាមនឹងទៅដោយតែពុទ្ធបរិស័ទខ្ញុំលើកឡើងមកអញ្ចឹងអ្នកខ្លះនៅទីក្រុងនៅជនបទអីមិនថាទេសំខាន់គឺគាត់មាននិស័យក្នុងការរៀនធម៌អត់ដោយពុទ្ធបរិស័ទមួយចំនួនគាត់ទៅនៅដល់ស្រុកក្រៅគាត់ទៅនៅប្រទេសអូស្ត្រាលីនៅប្រទេសបារាំងនៅប្រទេសអាមេរិកអីចឹងទៅហ្នឹងហើយយើងតែងតែជួបមនុស្សពីរប្រភេទមកពីបរទេសមួយប្រភេទអ្នករៀនធម៌ក៏មានអ្នករៀនធម៌នៅអាមេរិកអីអីចឹងទៅមានប្រសង់លោកបរៀនធម៌អីចឹងដែរហ្នឹងហើយពុទ្ធបរិស័ទខ្លះគាត់ស្ដាប់ពធពីស្រុកខ្មែរនេះទៅឬក៏យ៉ាងម៉េចអីហ្នឹងគាត់ស្ដាប់ចឹងទៅហើយអ្នកខ្លះថាអូនៅស្រុកគេហ្នឹងសប្បាយរីករាយណាស់កន្លែងគេទំនើបផ្លូវថ្នល់គេល្អល្អហើយអាកាសធាតុគេល្អអីចឹងទៅក៏សប្បាយភ្លើតភ្លើនភ្លេចភ្លាំងអស់ទៅហ្នឹងហើយហើយនៅស្រុកគេដែរហើយម្នាក់ទៀតក៏នៅស្រុកគេយ៉ាងដែរប៉ុន្តែគាត់មានតែភ្លេចធោអីហើយមួយទៀតគាត់នៅស្រុកគេប៉ុន្តែគាត់ភ្លេចអស់អាលេងទៅហូតដល់ទៅចូលសាសគេហើយចូលសាសនាគេទៅទៀតអញ្ចឹងអត់ភ្លេចភ្លាំងអស់ទៅណាអាហ្នឹងអញ្ចឹងវាអត់មានតោះពីទីកន្លែងអីទេគឺសំខាន់គឺនិស្ស័យរបស់បុគ្គលនោះដែលសន្សំចរិតអធ្យាស្រ័យមកយ៉ាងម៉េចទៅអញ្ចឹងហើយបើគាត់ទៅនៅដល់ប្រទេសណាក៏ដោយណាគាត់នៅទៅដល់ប្រទេសណាក៏ដោយបើគាត់សន្សំតែការពេញចិត្តនៅក្នុងរូបសម្លេងក្លិនរូបហោតពៈហ្នឹងគឺគាត់បានតែប៉ុណ្្នឹងណាគាត់បានតែប៉ុណ្្នឹងគាត់សន្សំតែការពេញចិត្តនៅក្នុងរូបសម្លេងក្លិនរូបហោតពៈគឺបានប៉ុណ្្នឹងឯងណាអញ្ចឹងពុទ្ធបរិស័ទយើងសន្សំគឺសន្សំក្នុងការសិក្សាពធ
នឹងឯងសិក្សាពធោដោយញាតិញោមពុទ្ធបរិស័ទចូលស្ដាប់ពធោរឿយរឿយអីហ្នឹងប្រកាសដាគុណចាស់ញាតិញោមពុទ្ធបរិស័ទចូលទាំងអស់ហើយខ្ញុំក៏ដាខ្ញុំបាទហ្នឹងក៏ពេញចិត្តនៅក្នុងការអានប្រសូតមួយមួយជ្រះថ្លានៅក្នុងប្រសូតមួយមួយហើយញាតិញោមក៏បានស្ដាប់ហើយខ្ញុំបាច់ចាំទៅដល់ផ្ទះញាតិញោមណាបើឃើញទាំងមុខឃើញទាំងអីទាំងអស់ហើយឮទាំងសំឡេងបានមកទៀតហើយមានអ្នកណាបង្ខំអីអត់ទេអត់មានអ្នកណាបង្ខំអីទេហើយចូលមកស្ដាប់នេះអត់មានដូចថាការផ្សាយនេះមិនមែនលក់របស់មិនមែនចែករបស់ណាហ្វ្រីរបស់ណាមួយឬក៏ថាយើងដូចថាធ្វើជាការលេងល្បែងផ្សងសំណាងឬក៏ស្ដាប់ការវែកញែកជជែកជេរតោះគ្នាស្អីណាមួយអត់ដែរគឺនិយាយពីរឿងធម៌ហើយធម៌ហ្នឹងគឺយកប្រសូតមួយមួយមកអធិប្បាយទៅទៀតណាហើយមិនសូវមានអ្នកមាននិស្ស័យចង់ស្ដាប់ចង់រៀនចង់ដឹងអីទេពុទ្ធិកាមានជំរឿនណាអញ្ចឹងពុទ្ធបរិស័ទទាំងអស់ដែរអាចនៅស្ដាប់ជាមួយគ្នាបានកន្លងមកហ្នឹងញាតិញោមពុទ្ធបរិស័ទនឹងមិនទៅតាមរយៈដែលខ្ញុំឡាយពធោផ្សាយផ្ទាល់ហ្នឹងទេជាមួយព្រះសង្ឃគ្រប់ព្រះអង្គជាមួយលោកគ្រូធម្មេចាគ្រប់រូបអីហ្នឹងណាដែលគាត់ចូលទៅស្ដាប់ចូលទៅសិក្សាសុទ្ធតែបាននៅប្រយោជន៍តែបាននៅប្រយោជន៍ណាស់ហ្នឹងហើយហើយមានណាបខំអ្នកសំដែងហ្នឹងបខំឲ្យស្ដាប់ទេអត់ទេគឺទៅតាមអធិស្ឋានអធិស្ឋានដោយនៅក្នុងកំណើទេវតាអីក៏អញ្ចឹងដែរមានណាបខំណោទេវតាទាំងអស់ត្រូវតែមកស្ដាប់ធម៌ប្រអិនអត់មានបខំបានទេទៅតាមនិស្ស័យទៅតាមសទ្ធារបស់ទេវតាមនុស្សយើងអញ្ចឹងមានព្រះមហាក្សត្រឬក៏មន្ត្រីរាជការណាថាអ្នកឯងត្រូវទៅកាន់ពុទ្ធសាសនាមិនកាន់ពុទ្ធសាសនាមិនរៀនធម៌មិនធ្វើទានត្រូវដេញចេញពីប្រទេសមិនមានច្បាប់អញ្ចឹងទេអញ្ចឹងអ្នកណាធ្វើសេចក្តីល្អគឺជាឆន្ទៈគឺជាមនសិការៈរបស់បុគ្គលម្នាក់ៗដែលស្រឡាញ់ពេញចិត្តនៅក្នុងការធ្វើសេចក្តីល្អរៀងៗខ្លួនហ្នឹងទេអត់មានអ្នកណាបង្ខំទេយ៉ាងណាមិញនៅក្នុងការសិក្សាស្ដាប់ពធហ្នឹងដូចគ្នាអញ្ចឹងអត់មានណាបង្ខំទេព្រះសម្មាសម្ពុទ្ធអត់មានបង្ខំយើងឲ្យមកកាន់ពុទ្ធសាសនាអត់មានបង្ខំអ្នកណាម្នាក់ឲ្យបួសឲ្យកាន់ធម៌វិន័យរបស់ព្រះអង្គឲ្យជាប់អីព្រះអង្គអត់មានបង្ខំទេហ្នឹងហើយអ្នកឯងថាអូបួសហើយវិន័យតឹងណាបួសមិនកើតទេព្រះអង្គមានបង្ខំឲ្យបួសណាអត់ទេហ្នឹងហើយតាមសម្រួលទៅចង់លាចាក់សិក្ខាបទវិញក៏លាចាក់សិក្ខាបទទៅព្រះអង្គអត់មានយកទោសយកបីអីទេហ្នឹងហើយតែព្រះអង្គសម្ដែងប្រាពីធម៌ពីវិន័យត្រូវប្រព្រឹត្តយ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យសមរម្យក្នុងធម៌ក្នុងវិន័យហ្នឹងប្រព្រឹត្តទៅអីទៅព្រះអង្គអត់មានដោយថាចាំបាញ់ដាបួសត្រូវទិញឡាយសិនពីព្រះអង្គដើម្បីបានបួសអីព្រះអង្គអត់មានយកថ្លៃយកឈ្នួលយកពន្ធដារអីអត់ទាំងអស់ហ្នឹងហើយអញ្ចឹងគឺយើងទាំងអស់គ្នាក៏អញ្ចឹងដែរដល់នៅព្រះត្រៃសណ្ឋគមឲ្យរៀនព្រះធម៌ព្រះអង្គអត់មានយកពន្ធដារយកច្បាប់ហើយយើងសប្ងៃយើងនិយាយភាសាបរទេសថាយក license ពីពុទ្ធសាសនាដាក់ក្នុងខ្លួនអត់ត្រូវបង់លុយប្រមាណអីប្រមាណអត់មានចាំបាច់អីទេត្រូវការតែសទ្ធារបស់យើងបង្អោនចូលមកសិក្សាទៅរៀនទៅប៉ណ្ណឹងបានណាហ្នឹងហើយព្រះអង្គប្រទានឲ្យនៅព្រះធម៌ហ្នឹងបានព្រះអង្គអត់ចាំបាច់ទទួលការសូកប៉ាន់ឬក៏ទទួលការបូជាការសែនការអីអត់ទេហ្នឹងហើយយើងចង់បូជាព្រះអង្គអានេះជារឿងសេចក្តីជ្រះថ្លារបស់យើង
អញ្ចឹងបូជាដោយផ្កាដោយគ្រឿងក៏អូបដោយការកសាងបច្ចេកដីឬក៏ធ្វើស្អីស្អីអានឹងរឿងនិស័យសេចក្តីជាថ្លាតាមធនធានទ្រព្យសម្បត្តិរបស់យើងអញ្ចឹងទៅហ្នឹងហើយតែព្រះអង្គមិនបានថាត្រូវតែធ្វើឲ្យយើងណាអ្នកណាចូលមកត្រូវតែធ្វើឲ្យយើងធ្វើបច្ចេកដីឲ្យយើងធ្វើស្អីឲ្យយើងព្រះអង្គអត់បានសម្ដែងអញ្ចឹងទេហ្នឹងហើយអត់បានសម្ដែងអញ្ចឹងទេនេះជារឿងរបស់យើងដែលយើងមានចេតនាចង់បូជាដោយខ្លួនឯងហ្នឹងហើយបូជាក៏មិនខុសបូជាជាបុណ្យជាកុសលតែព្រះអង្គមិនបញ្ជាបង្គាប់ឲ្យយើងធ្វើទេអញ្ចឹងហ្នឹងបានពុទ្ធបរិស័ទយើងត្រូវដឹងក្នុងកំណើតទេវតាហ្នឹងក៏អញ្ចឹងដែរអត់មានទេវតាអិនព្រមណាបង្ខំទេវតាមួយអង្គហ្នឹងឲ្យកាន់ពុទ្ធសាសនាឲ្យរៀនធម៌ឲ្យស្ដាប់ធម៌អីទេដោយតែយើងសប្បាយចិត្តរៀនធម៌នេះស្ដាប់ធម៌នេះអត់មានណាបង្ខិតបង្ខំអីទេចូលមកស្ដាប់ដោយសទ្ធាជ្រះថ្លាណាស់ដោយសទ្ធាជ្រះថ្លាអត់មានការបង្ខិតបង្ខំពីអ្នកណាទេស្ដាប់យល់ក៏យល់មិនយល់ទេឈប់ស្ដាប់ក៏ខ្ញុំអត់មានបង្ខំអីដែរទៅតាមដំណើរស្រួលអញ្ចឹងទៅហ្នឹងហើយហើយខ្ញុំក៏ណាខ្ញុំបាទនឹងអត់មានខិតបង្ខំញាតញោមណាម្នាក់ឲ្យមកស្ដាប់អីអត់ទេតាមស្រួលតាមសទ្ធារៀងរៀងខ្លួនទៅចោះអញ្ចឹងណាហ្នឹងហើយព្រោះនេះជាធម៌របស់ព្រះសម្មាសម្ពុទ្ធមិនមែនធម៌របស់ខ្ញុំហ្នឹងហើយធម៌របស់ខ្ញុំឯណាខ្ញុំមានចេះធម៌ឯណាហ្នឹងហើយមានត្រាស់ដឹងធម៌ឯណាបានចេះដឹងធម៌តាមព្រះបន្តិចបន្តួចប៉ុណ្្នឹងទេរៀនបន្តិចភ្លេចបន្តិចភ្លេចព្រោះតែសិភៅពេលខ្លះត្រូវអានផងញាតញោមមិនទាំងចាំអស់បសោតមួយមួយបានថាចង់អានហ្នឹងមកពីអីចង់ឲ្យញាតិញោមស្ដាប់ពុទ្ធិកាឲ្យបានទាំងអស់ហ្នឹងហ្នឹងឯងចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងស្ដាប់ពុទ្ធិកាឲ្យបានក្បោះក្បាយខ្ញុំមើលមកផ្លែតក៏ចាំបានខ្លះដែរប៉ុន្តែវាមិនដូចអានណាអញ្ចឹងយើងនៅក្នុងពេលវេលាមួយដែលថាអាចស្ដាប់បានដែរក៏អានឲ្យស្ដាប់អញ្ចឹងទៅឲ្យពុទ្ធបរិស័ទបានបានស្ដាប់ចឹងទៅព្រោះថាអានទៅគ្រប់ម៉ាត់គ្រប់ពាក្យទាំងអស់មិនបាត់បង់ណាហ្នឹងហើយមិនបាត់បង់មកថាសំដែងធម៌តាមបុណ្យតាមទានអីកាលណាគុណចាស់លោកត្រូវសំដែងមាត់ទទេអីចឹងហើយហ្នឹងហើយប៉ុន្តែនៅក្នុងពេលនេះមានពេលវេលាគ្រប់គ្រាន់ដើម្បីអានឲ្យពុទ្ធបរិស័ទបានស្ដាប់ហើយដូចជាពាក្យអីទាំងអស់ហ្នឹងដែលព្រះអង្គឆ្លើយអំពីទេវតាសួរអញ្ចឹងណាហើយបើមិនអានទេឲ្យចាំទៅរៀនប្រហែលថ្ងៃបានចាំទៅរំចាំហ្នឹងវាស៊ីពេលប្រហែលថ្ងៃឯណោះអញ្ចឹងរៀនឲ្យចាំផងហើយបើមិនទាន់ចាំទេអានជូនញាតិញោមប្រគេនញពកណ្ដាគុណចាស់បានសម្ដាប់អញ្ចឹងទៅហ្នឹងហើយណាអញ្ចឹងពុទ្ធបរិស័ទទាំងអស់មានអីទេយើងប្រឹងប្រែងទៅសន្សំនិស័យរៀងរៀងខ្លួនអញ្ចឹងទៅហ្នឹងហើយសន្សំនិស័យរៀងរៀងខ្លួនអញ្ចឹងទៅណាបើយើងមិនសន្សំអ្នកណាអ្នកសន្សំខ្លួនយើងហ្នឹងពោលឲ្យបញ្ញត្តិថាខ្លួនយើងអញ្ចឹងណាហើយបើថាបើយើងមិនប្រឹងប្រែងឲ្យយើងចេញចាក់ពិភពមិនប្រឹងប្រែងដើម្បីត្រាស់ដឹងនៅមគ្គផលព្រះនិព្វានអ្នកណាអ្នកប្រឹងជំនួសយើងបានហ្នឹងឯងយើងពោលថាមានខ្លួនអញ្ចឹងទៅចោះដោយអត្តាទូខ្លួនដោយបញ្ញត្តិហ្នឹងឯងប៉ុន្តែបើដោយបរមត្តហ្នឹងគឺមានតែខណ្ឌ5ទេប៉ុន្តែបើនិយាយដោយបញ្ញត្តិកុំឲ្យច្រឡំដោយអ្នកដតីគឺថាម្នាក់ហ្នឹងរៀងរៀងខ្លួនហ្នឹងគឺត្រូវតែប្រឹងប្រែងរៀងរៀងខ្លួនព្រោះអត់មានអ្នកណាប្រឹងជំនួសអ្នកណាបានឡើយហ្នឹងតែអត់មានអ្នកណាប្រឹងជំនួសអ្នកណាបានគឺមានតែយើងខ្លួនឯងហ្នឹងប្រឹងឲ្យខ្លួនឯងហ្នឹងណាធ្វើស្ដីល្អដើម្បីបានរួចផុតចាក់ទុកបានកើតជាមនុស្សក្តីទៅទេវតាក្តីទៅព្រះនិព្វានក្តីមានអ្នកណាទៅជំនួសយើងបាននោះក្រៅតែពីខ្លួនឯង
នឹងហើយបានកើតនៅក្នុងកំណើតមនុស្សក្នុងបច្ចុប្បន្ននេះគឺរឿងរបស់ខ្លួនឯងសុទ្ធអត់មានរឿងរបស់ណាទេណាគឺរឿងរបស់ខ្លួនឯងសុទ្ធដែលបានកើតនៅក្នុងកំណើតមនុស្សនេះគឺបុណ្យកុសលរបស់ខ្លួនឯងកុំឲ្យច្រឡំថាមានព្រះអាទិទេពណាអ្នករៀបចំចាត់ចែងផ្សំផ្គុំធាតុឯណាឯណីមកឲ្យយើងកើតជាមនុស្សអីអីនេះអត់មានទេគឺមានតែបុណ្យរបស់ខ្លួនឯងសុទ្ធអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅណាណែអញ្ចឹងទៅគឺពុទ្ធបរិស័ទយើងត្រូវមានខ្លួនជាទីពឹងហ្នឹងហើយត្រង់ដែលថាមានខ្លួនជាទីពឹងហ្នឹងត្រូវម្នាក់ម្នាក់អត់ត្រូវលះបង់ទម្លាក់ចោលនៅការព្យាយាមធ្វើសេចក្តីល្អបានទេហ្នឹងហើយអត់មានត្រូវទម្លាក់ចោលបានទេហើយមានអ្នកសួរចិញ្ចឹមសត្វលោកមានទោសម្ដេចដែរលោកគ្រូហ្នឹងគឺទោសនៅក្នុងបាណាតិបាតហ្នឹងហើយបានអរគុណណាគឺចិញ្ចឹមសត្វដើម្បីលោកលោកនឹងគឺលោកបហាជីវិតណាណាលោកបហាជីវិតហ្នឹងហើយហ្នឹងលោកបហាជីវិតហ្នឹងហើយបើថាដូចជាមានអ្នកសួរលើកមុនមានអ្នកសួរមួយដែរអ្នកណែលោកយាយវិសាខាឬថាមានគោច្រើនណាស់តែគាត់មានទោសដែរទេចិញ្ចឹមគោច្រើនណាលោកយាយវិសាខាគាត់ខុសពីសម័យយើងនេះមិនចាំគោយកសាច់វាយយកសាច់ហ្នឹងណាគោសម័យនោះគឺយកទឹកដោះគាត់រូតទឹកដោះហើយរូតឲ្យសាល់ទៀតមិនរូតអស់ហើយទុកឲ្យកូនគោរបស់មេគោហ្នឹងបានបើខ្លះផងមិនរូតទាំងអស់ទេអញ្ចឹងគឺថាចាំគោដើម្បីយកទឹកដោះមិនយកសាច់ទេហើយដូចចាំយកសាច់អីដូចឬគេនិយាយគោអូស្ត្រាលីអីចាំសត្វតែមានអ្នកជាវាច់ដៃជាវាច់ជើងចាក់ភ្លេងឲ្យស្ដាប់ដល់ម៉ោងផឹកទឹកដល់ម៉ោងបរិភោគពោតអាហារសត្វពោតហើយមានស្ដាប់ភ្លេងមានអីទៀតហើយមានដើរហាត់ប្រាណអីអីចឹងទៅដូចជាចិញ្ចឹមនឹងអាណិតសត្វហ្នឹងបើតែគេចិញ្ចឹមដើម្បីឲ្យសាច់វាឆ្ងាញ់អីចឹងទៅការចិញ្ចឹមហ្នឹងមានបានបន់អីទេវាអត់បានបន់អីទេគឺចិញ្ចឹមដើម្បីសម្លឹងមើលសាច់របស់គ្នាចឹងហ្នឹងគឺថាមានទោសអានឹងគឺទោសរបស់គេចឹងទៅអានឹងយើងមិនថាមិនគេទេឧសិតរបស់គេអ្នកចិញ្ចឹមចឹងណាប៉ុន្តែចង់និយាយថានឹងក៏បាបដែរហ្នឹងហើយណាអញ្ចឹងពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាយើងគួរតែយល់ដឹងហើយថាយើងមិនអាចលះបង់ខ្លួនឯងនឹងបានចោលទៅទេទេយើងត្រូវតែប្រឹងប្រែងឲ្យខ្លួនឯងនឹងរួចផុតអំពីអន្លង់ទាំងវេវវ៉ាប្រឹងប្រែងទៅអត់មានយើងទៅជួលគេឲ្យដើរតួជំនួសខ្លួនឯងបានក្នុងវដ្តសង្សារឲ្យគេកើតជំនួសឈឺជំនួសចាស់ជំនួសស្លាប់ជំនួសអីបានទេឬក៏ថាឲ្យគេទទួលផលកម្មរបស់យើងជំនួសយើងនឹងឯងគឺមិនបានដាច់ខាតគឺអ្នកណាធ្វើអ្នកនោះទទួលអញ្ចឹងណានឹងឯងខណ្ឌណាធ្វើខណ្ឌនឹងទទួលក្នុងកសែរបស់ខណ្ឌនឹងអញ្ចឹងពុទ្ធបរិស័ទយើងយល់អត្ថន័យខ្លឹមសារហ្នឹងបានដឹងថាអ្វីដែលគួរប្រឹងប្រែងគឺប្រឹងប្រែងដោយខ្លួនឯងអញ្ចឹងទៅហើយអ្នកណាប្រឹងអ្នកនឹងទទួលអ្នកប្រឹងប្រែងព្យាយាមតែប្រឹងប្រែងព្យាយាមអ្នកព្យាយាមនឹងគឺព្យាយាមត្រូវឲ្យច្រឡំថាប្រឹងហ្នឹងប្រឹងខុសប្រឹងហើយលិចប្រឹងហើយដែតរសែតហ្នឹងអាហ្នឹងប្រឹងបានន័យថាប្រឹងនៅក្នុងអត្តន័យដែលព្រះអង្គសំដែងហ្នឹងគឺប្រឹងខុសគឺប្រឹងនៅក្នុងអត្តកលមដ្ឋានយោគគឺការប្រព្រឹត្តខុសនឹងឯងដូចជាពូអាចែលអីអញ្ចឹងពូនិក្រុនអីអញ្ចឹងណាដែលប្រឹងប្រែងខុសរឿង
នឹងឯងអញ្ចឹងយើងប្រឹងប្រែងឲ្យត្រូវគឺថាប្រឹងប្រែងធ្វើកុសលធម៌ឲ្យកុសលធម៌ទាំងអស់មិនប្រឹងប្រែងយកទៅធ្វើអីទេគឺថាដើម្បីជាបច្ច័យនៃការរួចផុតចាកទុកនឹងឯងជាពិសេសកុសលថ្នាក់សតិប្បដ្ឋាននេះតែម្ដងតែបានឃើញទុកទោសក្នុងវាលវដ្តសង្សារហ្នឹងណាការដែលបានឃើញទុកទោសនៅក្នុងវាលវដ្តសង្សារហ្នឹងគឺថាជាការប្រឹងប្រែងដ៏ត្រឹមត្រូវឲ្យយើងអ្នកម្នាក់រៀងរៀងខ្លួននឹងមានអ្នកណាត្រូវបានស្អីពីលោកនេះទេគ្រប់គ្នាទាំងអស់សូម្បីថាមានឈ្មោះថាយើងបានស្អីបានស្អីក៏វាគ្រាន់តែឈ្មោះថាបាននឹងទេប៉ុន្តែបន្តិចទៀតទៅក៏វាកន្លងផុតទៅអស់ទៅសូនទៅមានណាត្រូវបានស្អីពីលោកនេះព្រោះអត់មានយើងអ្នកបានហើយក៏អត់មានរបស់ដែលយើងត្រូវបានដែរព្រោះអត់មានយើងហើយស្រេចតែម្ដងតាំងពីដើមមករហូតដល់ពេលនេះគឺអត់មានយើងអ្នកបានទេវាមានតែភ្នែកឃើញរូបនឹងឯងមានតែត្រជាឮសំឡេងច្រមុះធំក្លិនអណ្ដាតដឹងរស់កាយដឹងផោតថាពៈចិត្តដឹងធម្មារម្មណ៍មានតែប៉ុណ្ណឹងឯងក្នុងជីវិតរៀងរាល់ថ្ងៃរបស់យើងមានតែប៉ុណ្ណឹងតែមានតែប៉ុណ្ណឹងទេគាត់ថាយើងច្រឡំដោយទិដ្ឋិទិដ្ឋោខៈហ្នឹងណាច្រឡំថាមានខ្លួនឯងអ្នកឃើញអ្នកឮអ្នកអីអីចឹងទៅតាមពិតអត់មានយើងផងហ្នឹងហ្នឹងឯងអត់មានយើងផងហ្នឹងអញ្ចឹងតែយើងថាព្យាយាមដើម្បីណែសន្សំសេចក្តីល្អសន្សំបញ្ញាដើម្បីអីគឺដើម្បីដឹងការពិតហ្នឹងដឹងការពិតនៅពេលដែលបានដឹងការពិតក្នុងលោកនេះហើយល្អហើយល្អនៅត្រង់តែលែងចាញ់បោកលោកនេះទៅលែងចាញ់បោកលោកនេះព្រោះយើងដឹងការពិតអស់ហើយអត់មានត្រូវចាញ់បោកនៅក្នុងសម្បត្តិរបស់មីអីបន្តទៀតទេភ្នែកជាសម្បត្តិរបស់មីត្រជាចមន្តដាតកាយចិត្តបាត់របស់មីនៅពេលដែលបានដឹងហើយក៏ឈប់ចាញ់បោកភ្នែកឈប់ចាញ់បោកទៅជាចមោះអណ្ដាតកាយចិត្តហើយក៏ឈប់ចាញ់បោករូបសម្លេងក្លិនរសផោតថាពៈធម្មារម្មណ៍ហ្នឹងហើយព្រោះយើងសប្ងៃគ្រប់គ្រប់គ្នាគឺថាជាអ្នកចាញ់បោករូបសម្លេងក្លិនរសផោតថាពៈដែលព្រះអង្គសំដែងថាជាអន្តៈណាយើងកំពុងតែជាប់នៅក្នុងអន្តៈណាព្រះអង្គទ្រង់ត្រាស់ជាមួយភិក្ខុ60អង្គនៅឥសិបតនមគតិយវ័នថ្ងៃចេញព្រះវស្សាណាអង្គត្រាថាអ្នកទាំងឡាយក្តីតថាគតក្តីបានរួចអំពីអន្តៈទាំងអន្តៈនោះជារបស់មនុស្សនិងទេវតាហើយហ្នឹងហើយហ្នឹងគឺព្រះអង្គជាអ្នករួចអន្តៈហើយយើងទាំងអស់គ្នាមិនទាន់រួចផុតចាកអន្តៈហ្នឹងទេនៅក្នុងអន្តៈហ្នឹងនៅឡើយប៉ុន្តែសួរថាមានដំណងនឹងស្រាយអន្តៈឬក៏រើអំពីអន្តៈហ្នឹងចេញអំពីអន្តៈហ្នឹងដែរឬក៏អត់សំខាន់គឺមានសួរថាមានឆន្ទៈមានដំណងទេឬក៏ថារីករាយនៅក្នុងអន្តៈហ្នឹងរីករាយនៅក្នុងអន្លង់ហ្នឹងណែយ៉ាប់ជាងគេអាគំនិតចេតនាមួយថាយើងអត់ទៅណាយើងចង់នៅតែហ្នឹងអាហ្នឹងបានពិបាកណាណែតែមានគំនិតគេថាយើងអត់ទៅណាទេយើងនៅតែក្នុងអន្តៈហ្នឹងហើយយើងត្រេកអរហ្នឹងហើយជាប់ជើងជាប់ដៃជាប់អីហ្នឹងយើងត្រេកអរតែប៉ុណ្ណឹងបានហើយអាហ្នឹងបានវាពិបាកនឹងបើថាអ្នកណាមានចេតនាដើម្បីចេញពីអន្តៈដែរល្អល្អមានល្អព្រោះមានចេតនាចេញពីអន្តៈមកស្ដាប់ធម៌ព្រះទៅព្រះអង្គប្រាប់បង្ហាញពីវិធីដើម្បីស្រាយអន្តៈដោះអន្តៈនឹងបានណានឹងអន្តៈកិលេសអន្តៈតណ្ហាអន្តៈកាមគុណហ្នឹងណាគឺស្រាយតាមរយៈអីខ្លះតាមរយៈការធ្វើទានរក្សាសីលចម្រើនអប់រំចិត្តស្ដាប់ពធរៀនពធហ្នឹងគឺស្រាយអន្តៈឯនឹងស្រាយចិត្តខឹងតាមផ្លូវភ្នែកស្រាយចិត្តស្រឡាញ់តាមផ្លូវភ្នែកស្រាយចិត្តវង្វេងតាមផ្លូវភ្នែកផ្លូវត្រជាចមោះអណ្ដាតកាយចិត្តក៏ដូចគ្នា
អញ្ចឹងថ្ងៃនេះគឺថ្ងៃឧបោសថផងអញ្ចឹងណាបូជាចំពោះឧបោសថសិលហើយបូជាចំពោះពុទ្ធបរិស័ទអ្នកដែលសាសិលទាំងអស់គ្នាបានទទួលធម្មទាននេះជាប្រយោជន៍នៃការរួចផុតចាកទុក្ខទាំងពួងសូមអនុមោទនា